អាហ្នឹងគេហៅថា វិធីធ្វើចៀនជូនប្រុសស្មោះស្នេហ៍វ៉ាវនេះគឺជាមុខម្ហូបថ្មីដែលប្លែកមិនធ្លាប់មានពីមុនមកហើយគ្រឿងត្រូវសំយើងអត់មានអីទេបងប្អូនចាគឺមានតែអំបិលប៊ីចេងស្ករនឹងឯងហើយនឹងម្ទេសខ្ទឹមបារាំងហើយនឹងពងទាចំនួនសុទ្ធចំនួន2គ្រាប់បងប្អូនចាមុខម្ហូបហ្នឹងគឺថាប្លែកមែនទេណាហើយនេះយើងថែមជាមួយទឹកស៊ីអ៊ីវបន្តិចមកណា អូឡំតំណងណាមុខម្ហូបហ្នឹងគឺជាមុខម្ហូបក្រោយភ្ជុំហើយបងប្អូននេះឃើញទេវ៉ាវតំណងណានេះចំណាយលុយតិចហើយឆ្ងាញ់ទៀតពិតជាមិនធម្មតាទេលោកអើយនេះវ៉ាវញ៉ាំខ្ទឹមបារាំងល្អណាស់បងប្អូនល្អខ្លាំងមែនទែនសម្រាប់សុខភាពណាញ៉ាំឲ្យបានរាល់ថ្ងៃកាន់តែល្អទីមួយជួយនឹងខ្យល់ដកដង្ហើមស្រួលហើយនឹងដល់ខ្យល់បានល្អអរគុណ។